អ្នកខ្លះគឺគាត់រ៉ូម៉ែនគាត់ខំប្រឹងតាំងពីម៉ោង5ព្រឹកតទៅម៉ោង2 10យប់នៅតែក្រខ្ញុំថាចង់មានត្រូវរ៉ូរ៉ូមិនបានមានគឺរ៉ូអវ័យដែលអាចខ្លះជាអ្នកមានបានបាទជំរាបសួរសម្ដេចត្រង់អាដាមហើយនិង fan របស់ខ្ញុំបាទគឹមហៀងទាំងអស់ជាទីគោរពប្រអានថ្ងៃនេះខ្ញុំបាទគឹមហៀងមានវិធានបទថ្មីមួយទៀតចង់ចែករំលែកជាចំណេះដឹងទៅដល់ fan ទាំងអស់ដែលថ្ងៃនេះគឺខ្ញុំនិយាយអំពីចំណេះដឹងទូទៅមួយដែលចាស់ៗតែនិយាយថាចង់ចេះត្រូវរៀនហើយបើចង់មានត្រូវរកហើយក៏មាននិស្សិតកម្ពុជានិង fan មួយចំនួនគាត់ទៅតមកខ្ញុំបាទហើយក៏សួរថាចាស់ចាស់ប្រាប់ថាចង់ចេះឲ្យរៀនប៉ុន្តែក៏សួរចុះមករៀនមិនបានចេះហើយក៏មានអ្នកខ្លះសួរថាបើចង់មានឲ្យរកប៉ុន្តែអ្នកខ្លះក៏ថាគាត់រកហើយតែវាមានតែធ្វើម៉េចរកម៉េចឲ្យមានចឹងថ្ងៃនេះគឺខ្ញុំសូមពន្យល់ពាក្យទីម៉ាត់ហ្នឹងដែលចាស់ចាស់និយាយទៅហើយក្មេងជាច្រើនគាត់មិនយល់ឬក៏យល់ធ្វើវាអំកើតជាទូទៅបើចង់ចេះទៅរៀនហើយប៉ុន្តែសំខាន់មានមនុស្សជាច្រើនគាត់ខំរៀនណាស់រៀនខំមែនទេរៀនហើយវាមិនចេះទេធ្វើម៉េចអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមនិយាយថាតើរៀនម៉េចបានចេះជារួមគឺតកតងទៅនឹងសិស្សនិស្សិតកម្ពុជាជាច្រើនដែលអ្នកខ្លះគាត់រៀនដែរបើរៀនអត់ចេះទេដោយសារគាត់រៀនគឺរៀនលេងលេងមែនតើទៅមនុស្សជាច្រើនគាត់ប្រាប់បញ្ញាខ្លួនឯងនឹងវាមិនបាន 1% ផងបើនិយាយវាចំណេះដឹងនៅលើភពលោកនេះអ្វីក៏ដោយដែលយើងខំរៀនវាចេះហើយណាស់តែយើងវាមិនរៀនតើហើយបើរៀនលេងលេងក៏វាមិនចេះដែរអញ្ចឹងជារួមសម្រាប់សិស្សនិស្សិតកម្ពុជាបើចង់ចេះហ្នឹងគឺត្រូវរៀនរៀនមែនតើហ្មងហើយត្រូវរៀនអ្វីដែលយើងគួររៀនជារួមទៅខ្ញុំមើលឃើញថាមនុស្សនិស្សិតកម្ពុជាយើងគឺរៀនច្រើនមែនតើហ្មងប៉ុន្តែរៀនមិនចេះដោយសាររៀនចំរៀនរបស់ដែរវាមិនគួរឲ្យរៀនអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមបង្ហាញថាចង់ចេះទៅរៀនហើយរៀនមិនបានចេះចម្លើយគឺរៀននៅអវ័យដែលយើងគួររៀនហើយមានប្រយោជន៍នៅពេលដែលយើងរៀនអវ័យដែលគួររៀនមានប្រយោជន៍ទៅបានយើងចេះអញ្ចឹងសួរថាតើអវ័យដែលយើងគួររៀនអវ័យដែលមានប្រយោជន៍នឹងមានអវ័យដែលនិស្សិតកម្ពុជាត្រូវរៀនទី1នៅពេលដែលអ្នកសិក្សានៅថ្នាក់វិទ្យាល័យគឺយើងសិក្សាទ្រឹស្ដីសត្វសាស្ត្រហ្មងជារួមអ្នករៀនថ្នាក់វិទ្យាល័យគឺរៀនតែទ្រឹស្ដីសត្វសាស្ត្ររៀនសភៅដែលគេសរសេរហ្នឹងរាប់សិបឆ្នាំហើយរៀនសូត្រទន្ទិញចាំមាត់មកអានេះគឺកម្មវិធីសិក្សាទូទៅហ៎លើកលែងតែសាលាឯកជនតែថ្លៃៗដែលគេមានកម្មវិធីសិក្សាអាប់ដេតតាមបរទេសបើសាលាក្នុងស្រុកគឺរៀនកម្មវិធីចាស់ហើយប៉ុន្តែបើសិនជារៀនចប់វិទ្យាល័យហើយគឺចូលក្នុងថ្នាក់មហាវិទ្យាល័យគឺថ្មីទាំងស្រុងមកបើយើងនិយាយទៅអ្នកដែលរៀនថ្នាក់វិទ្យាល័យហើយចូលមហាវិទ្យាល័យគឺអាមេរៀនដែលរៀនហ្នឹងគឺដាច់គ្នា180ដឺក្រេមកអញ្ចឹងដើម្បីរៀនចេះតើយើងគួររៀនអីខ្ញុំសូមនិយាយយ៉ាងខ្លីថាក្នុងនាមជានិស្សិតកម្ពុជាដែលគួររៀនណាគឺរៀនទៅតាមទី1គឺរៀននៅសាលាអ្វីដែលគ្រូបង្រៀនគឺត្រូវរៀនឲ្យចេះទាំងអស់គឺរៀនមែនទែនទី2គឺត្រូវរៀនដោយខ្លួនឯងរៀននៅក្នុងសង្គមអង្គុយតែនៅសាលានៅវាមិនចេះទេគ្រូនិយាយមិនសូតាមគ្រូក៏យកជាគ្នាកើតដែរគឺរៀននៅក្នុងសង្គមតាមរយៈការអនុវត្តជាក់ស្ដែងរៀនទៅតាមការប្រឡូកក្នុងកំឡោកក្នុងវិស័យការងារជាក់ស្ដែងហ្មងប៉ុន្តែជារួមនៅពេលដែលអ្នកចប់បាក់ឌុបនៅពេលដែលអ្នកចូលរៀនមហាវិទ្យាល័យយកបោះខ្ញុំហ្នឹងណាបើចង់ជោគជ័យគឺត្រូវរៀនមហាវិទ្យាល័យតែមួយបានហើយកុំរៀន2 3មហាវិទ្យាល័យវាមិននឹងយកទៅឆ្នាំហ្នឹងទេសញ្ញាបត្រច្រើនពេករៀនមហាវិទ្យាល័យតែមួយបានហើយប៉ុន្តែ complete រៀន2ភាសាឆ្នាំទី1គឺជាឆ្នាំទី1នៃមហាវិទ្យាល័យគឺជាឆ្នាំមួយដែលគួរសិក្សាមហាវិទ្យាល័យតែមួយបានហើយរៀនជំនាញអីក៏បានតែមួយបានហើយកុំទៅសិក្សា2វេមហាវិទ្យាល័យព្រោះអីយើងមិនអាចបើកឡានពេលតាគ្នាទេហើយក៏គ្មានអាណាចេះបើកឡានម៉ូតូពេលតាគ្នាដែរគឺចេះមួយឲ្យប្រកបទៅរៀនមហាវិទ្យាល័យតែមួយប៉ុន្តែត្រូវរៀនភាសាបាន2យ៉ាងតែបំផុតភាសាពីរដែលខ្ញុំនិយាយគឺក្រៅពីភាសាខ្មែរអាចរៀនអង់គ្លេសនិងចិនអង់គ្លេសនិងជប៉ុនអង់គ្លេសនិងកូរ៉េឬក៏កូរ៉េនិងជប៉ុនកូរ៉េចិន whatever ប៉ុន្តែត្រូវរៀនពីរភាសាចប់ឆ្នាំទី1គឺត្រូវចូលឆ្នាំទី2ហើយចូលឆ្នាំទី2ខ្ញុំនៅតែឲ្យយោបល់ថាត្រូវរៀនមហាវិទ្យាល័យតែមួយហើយនឹងភាសាពីរទៀតភាសាតឡែនភាសាបរទេសដែលខ្ញុំមើលរៀនតែ2ឆ្នាំវាចេះហើយព្រោះអីវានឹងគ្មានឯប្របាក់ផងភាសាដែលគេប្រើមកសោះខ្មែរសកខ្មែរអង់គ្លេសណាក៏ចេះដែរភាសាសកខ្មែរភាសាណារ៉ូស៊ីភាសាចិនជប៉ុនកូរ៉េគេនិយាយពេញប្រទេសអញ្ចឹងឆ្នាំទី1ទី2គឺអ្វីដែលនិស្សិតកម្ពុជាគួរធ្វើរៀនមហាវិទ្យាល័យតែមួយភាសា2ហ្នឹងហ្មងបុកឲ្យខ្លាំងទៅជឿខ្ញុំបើថាឆ្នាំទី1ទី2មហាវិទ្យាល័យតែមួយជំនាញអ្វីក៏បានដែរភាសា2រៀន2ឆ្នាំចូលឆ្នាំទី3គឺជាពេលមួយដែលយើងមិនអាចរៀន2ឆ្នាំទេព្រោះឆ្នាំទី3តទី4ចាំមហាវិទ្យាល័យហ្នឹង
ឆ្នាំទី3គឺជាឆ្នាំមួយដែលយើងត្រូវរកការងារក្រៅម៉ោងបណ្ដាបណ្ដារកការងារបណ្ដាបណ្ដាអញ្ចឹងយ៉ាងម៉េចគឺយើងត្រូវរកក្រុមហ៊ុនមួយណាជំនាញណាដែលយើងកំពុងរៀនហ្នឹងឧទាហរណ៍យើងរៀនខាងផ្នែកសំណង់ស៊ីវិលអញ្ចឹងគឺឆ្នាំទី3ហ្នឹងគឺយើងឬក៏ខាងផ្នែក IT ព័ត៌មានវិទ្យាឬក៏ផ្នែកខាងទីផ្សារផ្នែកអ្វីក៏ដោយឆ្នាំទី3ហ្នឹងគឺជាឆ្នាំមួយដែលយើងរៀនមហាវិទ្យាល័យផងយើងរៀនភាសាតែមួយបានហើយខោចំណងពីរភាសាហ្នឹងគឺយើងត្រូវតែភាសាមួយគឺយើងគិតថាចេះហើយយើងយកតែប្រើទៅអាមួយស្ទើរយើងរៀនមហាវិទ្យាល័យតែមួយភាសាមួយហើយនឹងរកការងារក្រៅម៉ោងធ្វើការទៅឆ្នាំទី4មានន័យថាប្រេខ្លួនចាប់មហាវិទ្យាល័យណាអញ្ចឹងឆ្នាំទី4គឺជាឆ្នាំមួយដែលយើងត្រូវធ្វើការច្រើនជាងមុនដោយរៀនមហាវិទ្យាល័យតែមួយហើយនៅធ្វើការពេញម៉ោងពីព្រោះភាសាយើងរៀនតាំងពីឆ្នាំទី1ទី2ទី3គឺគិតថាសំរុំហើយមកប្រើយើងមិនមែនរៀនភាសាដើម្បីខ្លាចនឹងបកប្រែទេគឺរៀនដើម្បីនិយាយស្ដាប់គ្នាបានអញ្ចឹងភាសាយើងរៀនតែ3ឆ្នាំនិយាយគ្នាបានហើយមកត្រឹមមកនិយាយស្ដាប់គ្នានោះអញ្ចឹងគឺឆ្នាំទី4គឺជាឆ្នាំមួយដែលនិស្សិតត្រូវតែរៀនមហាវិទ្យាល័យតែមួយហើយនឹងធ្វើការពេញម៉ោងចប់ឆ្នាំទី4ភ្លាមគាត់តែឃើញ CV ដែលខ្ញុំនិយាយនិស្សិតណាដែលធ្វើតាមខ្ញុំនិយាយគាត់តែចប់ឆ្នាំទី4ភ្លាម CV ញាក់សាច់ចប់មហាវិទ្យាល័យបទពិសោធន៍2ឆ្នាំចេះ2ភាសាឲ្យតែនិស្សិតកម្ពុជាដែលចប់មហាវិទ្យាល័យចប់មហាវិទ្យាល័យបរិញ្ញាបត្រមានបទពិសោធន៍2ឆ្នាំចេះ2ភាសាទៅក្រុមហ៊ុនមួយណាគេយកណាប្រាក់ខែច្រើនទៀតអញ្ចឹងបើចង់ឲ្យចេះគឺរៀនអ្វីដែលយើងគួររៀនគឺរៀនជំនាញមហាវិទ្យាល័យបណ្ដារៀនភាសាបរទេសបណ្ដារៀនខ្លួនឯងបណ្ដារៀនធ្វើការបណ្ដាអារៀនចាំបានចេះហើយបើសិនជាមិនធ្វើតាមអ្វីដែលខ្ញុំនិយាយរៀនមហាវិទ្យាល័យរៀនមែនរៀន2 3មហាវិទ្យាល័យចេញមកគឺសរុបពងមកអត់ចេះទាំងអស់មហាវិទ្យាល័យរៀនតែមួយតែភាសា2ធ្វើការបណ្ដាបណ្ដាអានោះគេថារៀនចាំមកវាចេះហើយតើតើនៅពាក្យទី2ថាចុះចង់មានត្រូវរកមកចោះសួរថាចោះរកឲ្យបានមានអ្នកខ្លះគឺគាត់រមែនគាត់ខំប្រឹងតាំងពីម៉ោង5ព្រឹកតម៉ោង2 10យប់នៅតែក្រខ្ញុំថាចង់មានត្រូវរករកមិនបានមានគឺរកអ្វីដែលអាចខ្លះជាអ្នកមានបានមុខលបរាប់លានលភពលោកមុខលបខ្លះធ្វើការមួយថ្ងៃ20ម៉ោងនៅក្រអញ្ចឹងយើងនិយាយអញ្ចឹងមិនមែនបន្ទោសលោកមុខលបទេប៉ុន្តែយើងត្រូវយល់អំពីស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជានៅពិភពលោកថាតើសប្ដថ្ងៃនេះមុខលបមួយណាដែលអាចរកលុយបាន3ឆ្នាំក្រោយមុខលបមួយដែលអាចរកលុយបាន10ឆ្នាំក្រោយមុខលបដែលអាចរកលុយបានគឺយើងត្រូវស្គាល់អំពីមុខលបដែលអាចរកលុយបានហើយមានលំនឹងអញ្ចឹងបានគេនិយាយថាអ្នកមានកណ្ដាមានអ្នកចេះកណ្ដាចេះអ្នកក្រណាក្រដែរទេមូលហេតុដោយសារអ្នកដែលចេះគឺគាត់យល់អំពីអនាគតអ្នកដែលមានគឺគាត់វិនិយោគទៅវាចំចាំហ្មងហើយបើសិនជាអ្នកក្រវិញគឺមិនពិបាកព្រោះអីធម្មតាតែក្រវាពិបាកអីចឹងចង់ចង់កុំក្រធ្វើមិនមានទៅរកស៊ីមានបានគឺរកឲ្យចំមុខរបរចំជំនាញចំរបស់ដល់មានមនុស្សជាច្រើនក៏គិតថាប្រហែលជារកស៊ីដូចបើហាងលក់ពេជ្រទៅបានមានអានឹងមិនបាច់ខំទេតែបើកលក់ពេជ្រនឹងមានព្រោះដើម្បីបើកហាងលក់ពេជ្របានអានឹងមានស្រាប់មកអញ្ចឹងមុខលម្អដែលខ្ញុំចង់និយាយថារកមុខលម្អដែលខ្លាចមានបានគឺយើងសុំមើលឧទាហរណ៍យ៉ាងខ្លីអញ្ចឹងបុគ្គលកបើកហាងលក់កង់បុគ្គលខបើកហាងលក់ម៉ូតូបុគ្គលកបើកហាងលក់ឡានអ្នកលក់ឡានដឹងថាមានជាងអាលក់ម៉ូតូឬលក់កង់ហើយហើយអ្នកលក់ម៉ូតូនោះដឹងមានជាងលក់កង់ហើយពួកអីអានឹងវាអញ្ចឹងប៉ុន្តែប្រសិនបើយើងចង់ចាប់មុខរបរមួយណាខ្ញុំសូមរំលឹកសូមរកស៊ីមុខរបរមួយណាដែលយើងចេះពិតប្រាកដយើងចេះពិតប្រាកដហើយយើងចូលចិត្តពិតប្រាកដរកអានោះទៅដឹងមានហើយកុំគិតថាតលបាហាងមាសបានមានណាព្រោះអីបើហាងមាសគឺមានតែមានស្រាប់ទេប៉ុន្តែអ្នកខ្លះក៏រកស៊ីខាតដែរកុំគិតថាបើកន្លែងបើលក់បង្អែមមិនខុសជាអ្នកមានបានអត់ទេអាលក់បង្អែមក៏ខុសជាអ្នកមានបានអត់តែយើងច្បាស់អញ្ចឹងជារួមនៅពេលដែលយើងនិយាយពីថាតើមុខរបរមួយណាដែលខុសជាអ្នកមានចង់មានទៅរកហើយចង់រកមិនបានមានចម្លើយគឺរកមុខរបរមួយណាដែលយើងចេះពិតប្រាកដយើងចេះអាណាពិតប្រាកដយើងមានប្រសាទអ្វីពិតប្រាកដរកមុខរបរហ្នឹងទៅវាមិនខុសទេបើសិនជាឧទាហរណ៍ថាយើងគឺជានិស្សិតចប់មហាវិទ្យាល័យផ្នែកសំណង់ស៊ីវិលយើងធ្លាប់ប្រឡូកក្នុងការងារសំណង់ស៊ីវិលយូរឆ្នាំ
บางกรมพลมวยภายในสำนักสิวะได้วิมีนให้ประวิจิจุ่มเนียงยืมปฎิบัติยืมรีภายในอักขันยืมแช่อักขันให้ยืมเพื่อการอักขันชั่นนำเจ้ายืมกูบางกรมพลนี่กูยืมบางกรมพลสิวะกับอักขันได้วิมีนเขาจีนมีนได้เพื่อเติมตามจุ่มในดังบอบิสเซาท์ให้นั่งจุ่มน้องจุ่มโนชัดระบายครูไอกรมเพื่อเติมตามเนตดอตเตยบอกกูได้ไอโรซีบานจกจี้คือจีบอกกูได้ก็โรซีตานจมในดังพังกอดบอบปิดซอพังกอดให้นั่งจมน้องจมโนจะบอกกอดสำคัญนะนะอาจจมน้องโนจะนั่งมองยังแช่ไอยังเพื่อนนั้นยังปากแก่ยังเพื่อนนั้นให้สำคัญคือจมน้องจมโนจะยังคาภายในไอเพื่อตามตั้งในเปน่าได้โรซีตาตาจมน้องของวิจารณ์ไปเยอะคือยังโรซีเหมือนคลายฮอตเหมือนแช่ฮอตให้สบายหนึ่งเท่ากันมีมูลบอคลาดแต่ยังเมื่อเต้ไอโรลูมันเฉินปนัยยังอัดโจจัตเต้ในปีน่าแต่ยังเหมือนโจจันบอไปอย่างหายตัวเบย์ยังยังเพื่อไม่กังวลเหมือนเติมหมดได้มูลค่าคือเมาปียังเหมือนโจจันมูลบอนั่งจังจีรุ้งแต่เข้มหนีลังเวนผาตาจังเจตเตอร์เรียนให้เรียนไม่บังเจจังหลายคือเรียนในเอาไว้แต่ยังกูเรียนปิดประกอบกลมเรียนเอาไว้แต่อัดประหยัดสำหรับนิสิตมหาวิทยาลัยเด็กขึ้นมีอยู่เองคือเรียนมหาวิทยาลัยแต่มวยพิเศษปีชั้นตีมวยตีปีคือมหาวิทยาลัยพิเศษปีชั้นตีใบมหาวิทยาลัยมวยพิเศษมวยการเงินกระมังแปลกนะชั้นตีบุญมหาวิทยาลัยมวยการเงินปิงมังจำมหาวิทยาลัยเพียงคือยืนเรื่องกับเรื่องมองบอบปิซอสจำเป็นต้องมีกลุ่นรอซีมกระบอกรอจังมีนเตอร์รอมกระบอกน่าแต่ยังเจ็บเปิดประกันบอบปิซอสเปิดประกันโจจะเปิดประกาศกรมโรซีตามเกย์ทำไมคือยื่นเติร์ฟโฟโล่ตามเอาไว้ในยื่นเปิดประกาศเมื่อยื่นโรซีเอาไว้ในยื่นเช็คโจจะบอบซานนู้ยื่นหนึ่งโจ๊กใจช่างประเทศบอบช่างแค่ไหนมีแต่ปนังสมควรเฉย